ងាប់ញោមលីងលីងចាក់គូតញោមបងតែនិយាយទេបងងាប់ញោមបាត់ចប់ចប់ត្រប់ឯងបងមែនកលាត្រូវប្រូផ្លេចឥឡូវបាយជំនួសផ្លេចវិញបងជា7ញោមលេងដែរអូខេប្រាដឺសហាយខូខើខ្លាំងយកតែមែនទេបងអេតញោមមួយអូខេអូខេចាំអេត friend អូខេប្រដឺចាំអេត friend ជួយ ID ញោមមិញហ្នឹង ID ប្រដឺមិញហ្នឹងអេតទៅដូចជា account តាម level 10ហ្នឹងប្រដឺលេងមួយគ្នាមិនកើត account តាម level 10ហ្នឹងជួន violet បង violet ផ្លឹបផ្លឹបផ្លឹបអេត trem អូហ្គេមហ្នឹងដឹងតែ win win បាត់ហើយខ្ញុំយើង carry ញោមសុនជាមួយនឹងសុនយកតែម្ដងសុនខុងវាយយកវាយយកតែហ្នឹងជាមួយនឹងអ្នកតាសុន covid 19សហាយខូខើខ្លាំងតែម្ដងជាមួយនឹងការ carry យ៉ាងបបិតពិតជាល្អខ្លាំងមែនតែបងលេងឈូអូខេប្រដឺ0ចាំខ្ញុំលេងឈូមួយអេត trem បងងាប់ច្បាស់អេត trem ងាប់ម៉ែអេត trem បងម៉ែបងលេងដែរបងជិះសិនអូខេប្រដឺថ្ងៃបង hello brother មួយមួយសិនមកអត់អីទេហ្គេមហ្នឹងគឺថាយើងអីខេបតអីខេគឺនឹងតែវាយគេអយកតែនោះអេលីហ្គេមឡើងតំណងតំណងយកតែមែនទេណាត្រូវវាយខ្នងងាប់និយាយទៅគ្រាន់តែចេញមកវាយខ្នងងាប់មួយបានមកបន្តិចមកដាច់ភ្លើងផ្លាប់ភ្លើងហ្នឹងកូនចៅខ្នងបងអេត trem my friend cloud ហ្នឹងមានវាយយើងចូលស្រួលបាក់កករបស់គាត់ហើយយើងដាក់កន្លែងនេះណាអេត trem បងម្លងច្រើនវាយឡតអើវាយឡងវាយឡតដើរតាមឡតបងវាយមីនីមបងវាយមីនីមឲ្យចាំរីខលបងចេញខ្នងមុខគេវាយអត់ឈ្នះប៉ែហ្នឹងគេវាយឈ្នះប៉ែហ្នឹងម្នាក់ឯងវាយអត់ឈ្នះប៉ែហ្នឹងទេអេត trem my friendកាមីលៀនកាមីលៀនអត់អាចចូលទៅវាយគេបានទេខ្ញុំគឺជាបុគ្គលទាំងខ្សោយនៅវាយគេបានទេហេ hold on let me get start វាយមីលៀនដឹកនាំតបទៅវាយមីលៀនចុងមួយស្កូវខ្ញុំ skin ស្អាតមែន Nai ឈួន skin ឡូវប្រដេចាំមួយទៀតឆាច់វាយមួយទៀតបង skin ឡូវយកទៅទាំងនោះវាយគេបងវាយ skin ក៏ឡូវទឹកដៃក៏ទឹកដៃយកយកចូលថយចាញ់អូបូបូអូចិត្តងាប់ចិត្តងាប់ចិត្តងាប់ nice skin អូហូបុយឆាច់ឡើងជើងពេញពេញចាំដងមកទៀតជាមួយនឹងលីងស្មៃមួយពុយយកនឹងខ្ញុំផងដែរហកកាក់មួយលឹបងាប់បាត់អែមត្រែមលួយសតលួយសតបដាលួយសតលួយសតបដាលួយសតយើងដាច់ clear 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 មីនីមគេយើងបងស្គាល់ថៃណាអត់ស្គាល់ស្គាល់ថៃណាអត់ថៃណាលក់ mobile យ៉ាងថៃណាលក់ mobile legend អីគេបងលក់ឆ្នាំ mobile legend មែនអត់ស្គាល់ទេបងថាថៃណាអ្នកចម្រៀងស្គាល់ថៃណាផ្លោកអេថៃណាស្នោកឡាច់ហៀអើយថយចេញចឹងណាវាយវាលឹបស្គាល់ថៃណាផ្លោកគាត់ខ្ញុំស្គាល់ថៃណាផ្លោកគាត់គ្នានេះស្គាល់ថេណាប្លោកឡាយហៀគួយគាត់ចេញបត់ម្ដងម្ដងគេថាខ្ញុំស្ដាប់ម្ដងម្ដងគឺវល់ដែរថាយើងសេតធ្វើកម្រិតមួយណាស្ដាប់គាត់គុណនឹងពីយើងគ្នាយើងអែមត្រែមសម្លេងគាត់ពិតជាស្រទន់ខ្លាំងមែនទែនតប3ថេណាប្លោកឡាយហៀវាយវិជ្ជាអូអត់ការដែរបងវាយអត់ការដែរទីកោបោះគេទីកោបោះគេនឹងឲ្យទីកោបោះគេដើម្បីគេអស់ស្មៃទីកោបងគេអស់ស្មៃអស់ស្មៃក៏វាយដែរអែមត្រែមៃប្រែអានោះវាយការតែកាក់មីនីមតែកាក់មីនីមតែកាក់មីនីមសុនខ្ញុំហ្វាមយកតាមដងអូវត់ការតែថយចេញមកវិញយ៉ាងកន្លែងនេះផងដែរអត់មានការតាមមួយជាមួយនឹងគេទេវាយមួយទៀតមកដើម្បីយកលុយទៅវាយខាងគេតាមដងជាមួយនឹងការពូឡាយធីមរបស់ខ្ញុំតាមដងឲ្យធីមឆ្ងាយថ្ងៃពេញហ្នឹងມັນដឹងជាស្អីទៅស្អីទេឯធីមខ្ញុំបងម្លងវាយមួយទៀតមកវាយមួយទៀតមកវាយមួយទៀតមកអែមត្រែមៃម្ដងណៃវាន់វាយមួយទៀតបុយបុយលេងដែរបងអូខេលេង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 បានលេងបានប្រដើលេងបានប្រដើលេងបានប្រដើអូ